បើយើងនិយាយអំពីលក្ខណៈរបស់អ្នកមាននិងអ្នកក្រគឺគ្មានអ្វីខុសប្លែកគ្នាឡើយអ្នកមាននិងអ្នកក្រមានរូបរាងដៃជើងមុខមាត់ថ្លើមប្រមាត់ខួរក្បាលនិងបេះដូងដូចតែគ្នាហើយក៏មានពេលវេលា24ម៉ោងក្នុងមួយថ្ងៃដូចគ្នាដែរប៉ុន្តែអ្វីដែលធ្វើឲ្យពួកគេទទួលបានផលខុសគ្នាគឺដោយសារតែការគិតឬគំនិតខុសគ្នានោះឯងការគិតបង្កើតឲ្យមានជាសកម្មភាពសកម្មភាពបង្កើតជាលទ្ធផលការគិតខុសគ្នានាំឲ្យមានសកម្មភាពខុសគ្នាហើយសកម្មភាពខុសគ្នាក៏នាំឲ្យមានលទ្ធផលខុសគ្នាដែរតាមរយៈការគិតខុសគ្នានេះហើយដែលធ្វើឲ្យពួកគេមានអារម្មណ៍ខុសគ្នាមានឥរិយាបថខុសគ្នាមានទម្លាប់ខុសគ្នាមានសកម្មភាពខុសគ្នាមានការងារខុសគ្នានិងទទួលបានផលខុសៗគ្នាខាងក្រោមនេះគឺជាទស្សនៈផ្ទុយគ្នារវាងអ្នកមាននិងអ្នកក្រទី1អ្នកក្រគិតថាខ្ញុំមិនចង់បានអ្វីនោះទេសូមត្រឹមបានតែហូបទៅបានហើយអ្នកមានគិតថាខ្ញុំមិនចង់បានត្រឹមតែហូបនោះទេតែខ្ញុំចង់មានបានរហូតដល់សល់ទៀតផងការចង់មានចង់បានត្រឹមតែរស់គឺគ្រាន់តែជាលេសដោះសាររបស់មនុស្សខ្ជិលតែប៉ុណ្ណោះគ្មានបុគ្គលណាអាចកម្រិតនៅចំណងរបស់ខ្លួនបានឡើយលុះត្រាតែបុគ្គលនោះអស់មានតណ្ហាតែម្ដងការនិយាយបែបនេះគឺនិយាយឲ្យតែពីរស់ស្ដាប់តែប៉ុណ្ណោះនៅលើលោកនេះគ្មានជនណាចង់បានតិចនោះទេការចង់បានត្រឹមតែមួយរស់គឺជាគំនិតអាត្មានិយមដែលកើតមកប្រាថ្នានិងធ្វើកិច្ចការដើម្បីតែខ្លួនឯងមិនចង់គិតជួយដល់អ្នកដទៃឡើយយើងមិនអាចជួយអ្នកដទៃបានដោយមិនទាន់ជួយខ្លួនឯងនោះទេនៅពេលអ្នកប្រាថ្នាចង់បានត្រឹមតែមួយរស់មានន័យថាអ្នកមានចំណង់តូចណាស់ហើយការចង់បានតូចពេកវានឹងនាំឲ្យគំនិតរបស់អ្នកគ្មានមហិច្ឆតាគិតបានត្រឹមតែរឿងតូចធ្វើសកម្មភាពតូចអ្នកប្រកាសជាបានលទ្ធផលតូចការគិតធំចង់បានធំធ្វើឲ្យបានធំប្រកាសជាបានលទ្ធផលធំមនុស្សយើងមានសមត្ថភាពខ្ពស់ធំគឺអាស្រ័យលើការខិតខំប្រឹងប្រែងហើយវាចាប់ផ្ដើមចេញមកពីការគិតធំចង់បានច្រើនជាងមុននោះឯងការចង់បានច្រើនហើយសល់ទើបអាចជួយអ្នកដទៃបានការជាមនុស្សគុំប្រាថ្នាសូមត្រឹមតែ3ពេលត្រូវប្រាថ្នាឲ្យបានច្រើនដើម្បីជួយមនុស្សឲ្យបានច្រើនទៀតព្រោះមានមនុស្សច្រើនណាស់ដែលកំពុងអត់ឃ្លានមានមនុស្សច្រើនណាស់ដែលកំពុងរងចាំជំនួយខណៈពេលដែលយើងហូបឆ្អែតគួរនឹកឃើញដល់ពួកគេផងទី2អ្នកក្រនិយាយថានៅពេលកូនកូនរបស់ខ្លួនទាទិញរបស់ទំនើបថ្លៃថ្លៃល្អល្អកុំចង់បានធំពេកកូនយើងគ្មានលទ្ធភាពទិញទេចំណែកអ្នកមានតែងណែនាំកូននិងលើកទឹកចិត្តឲ្យចង់បានរបស់ល្អល្អថ្លៃទំនើបហើយប្រាប់កូនថាកូនមានលទ្ធភាពអាចទិញវាបានតែកូនត្រូវប្រឹងរកលុយឲ្យបានច្រើនការនិយាយហាមប្រាមកុំឲ្យសម្លឹងមើលរបស់ល្អទំនើបគឺជាទស្សនៈមួយដែលកំពុងចាក់សោឬដាក់ផែនការកំណត់ឲ្យខួរក្បាលរបស់កូនពាក្យថាឯងគ្មានសមត្ថភាពឬឯងមានសមត្ថភាពតូចណាស់កុំស្រមៃចង់បានវាមកធ្វើអ្វីបានបិទចំណងនឹងខួរក្បាលរបស់កូនបើខ្លួនយើងអន់ទៅហើយហេតុអ្វីយើងទាញកូនឲ្យអន់តាមយើងទៀតនោះបើយើងដឹងថាខ្លួនយើងគ្មានសមត្ថភាពសម្រាប់ជួយកូនយើងគួរតែឲ្យគំនិតល្អល្អទៅកូនការឲ្យគំនិតល្អល្អទៅកូននេះវាប្រសើរជាងការឲ្យអ្វីអ្វីទាំងអស់ការបណ្ដុះចំណងនិងមហិច្ឆតាដ៏ខ្លាំងក្លាដល់កូនគឺជាទ្រព្យសម្បត្តិនិងកេរដំណែលដ៏ថ្លៃថ្លាសម្រាប់បន្សល់ទុកឲ្យកូនវាមិនមែនមានន័យថាយើងអាចទិញនៅអ្វីអ្វីដែលយើងចង់បានគ្រប់យ៉ាងនោះទេប៉ុន្តែជាការបង្កើតដំណើរការនៃខួរក្បាលឲ្យមានចលនាកម្រើកឈប់មើលងាយខ្លួនឯងឈប់យកគំនិតទៅច្រកក្នុងដបតទៅទៀតខួរក្បាលរបស់យើងមានធម៌ពលខ្លាំងណាស់កាលណាយើងទុកវាចោលនាំឲ្យដុះស្លែឬច្រេះចាប់កាលណាបើយើងប្រើប្រាស់វាកាន់តែច្រើនវាជួយរកលុយឲ្យយើងបានកាន់តែច្រើននៅពេលយើងនិយាយពាក្យថាខ្ញុំមិនអាចមានលទ្ធភាពទិញនោះខួរក្បាលរបស់យើងនឹងឈប់ដំណើរការតែនៅពេលដែលយើងសួរសំណួរមកកាន់ខ្លួនឯងថាតើខ្ញុំអាចទិញវាបានតាមវិធីណានោះខួរក្បាលរបស់យើងនឹងចាប់ផ្ដើមធ្វើការមិនជាប់គាំងក្នុងច្រវាក់នៃគំនិតអវិជ្ជមាននោះទេខួរក្បាលរបស់យើងគឺជាម៉ាស៊ីនកុំព្យូទ័រដែលពោរពេញទៅដោយធម៌ពលខ្លាំងបំផុតបើយើងបានប្រើប្រាស់វាជាប្រចាំអ្នកណាដែលបានប្រើប្រាស់ខួរក្បាលរបស់ខ្លួនកាន់តែខ្លាំងអ្នកនោះនឹងរកលុយបានកាន់តែច្រើនចំណែកការដែលយើងនិយាយថាយើងមិនអាចមានលទ្ធភាពទិញវាបានទេគឺជាសញ្ញាមួយនៃភាពខ្ជិលច្រអូសខាងខួរក្បាលដែលមិនព្រមគិតអ្វីទាល់តែសោះទី3អ្នកក្រតែងទូមានព្រៀនប្រដៅដល់កូនចៅថាត្រូវខិតខំប្រឹងប្រែងរៀនសូត្ររៀនឲ្យខ្លាំងពូកែដើម្បីបានបន្ទុកល្អបានសញ្ញាបត្រខ្ពស់ហើយស្វែងរកការងារនៅក្រុមហ៊ុនណាដែលមានស្ថិរភាពសុវត្ថិភាពនិងបានប្រាក់ខែច្រើនហើយធ្វើការនៅក្រុមហ៊ុននោះចុះ
ចំណែកអ្នកមានផ្ដែផ្ដាំទូមានព្រៀនប្រដៅដល់កូនចៅថាត្រូវខិតខំប្រឹងប្រែងរៀនសូត្រឲ្យពូកែមានចំណេះដឹងខ្ពស់ហើយស្វែងរកក្រុមហ៊ុនណាដែលមានសវត្ថភាពនិងស្ថិរភាពហើយដឹកនាំក្រុមហ៊ុននោះចុះការមានគំនិតរៀនសូត្រគឺជារឿងត្រឹមត្រូវនិងល្អប្រសើរណាស់ប៉ុន្តែការរៀនដើម្បីបានតែពិន្ទុល្អបានសញ្ញាបត្រខ្ពស់និងដើម្បីស្វែងរកការងារធ្វើដើម្បីបានប្រាក់ខែវាជារឿងមិនសូវល្អនិងមិនទាន់ល្អនៅឡើយទេរឿងដែលល្អបំផុតគឺរៀនឲ្យចេះពិតប្រាកដមានជំនាញច្បាស់លាស់ហើយយកចំណេះដឹងទៅបង្កើតឱកាសទៅដឹកនាំការងារនិងប្រើអ្នកជំនាញធ្វើការឲ្យខ្លួនការមានគំនិតតែពីរឿងធ្វើការឲ្យគេរហូតមិនមែនជាគំនិតដែលនាំឲ្យខ្លួនយើងខ្លាចទៅជាសេដ្ឋីបានឡើយគឺបានត្រឹមតែមួយគ្រប់ប៉ុណ្ណោះហើយក៏មិនបានធ្វើប្រយោជន៍ឲ្យសង្គមបានច្រើនដែរអ្នកដែលមានប្រយោជន៍ច្រើនក្នុងសង្គមមិនមែនជាអ្នកធ្វើការឲ្យគេទេតែជាអ្នកមានគំនិតធ្វើជំនួញនិងដឹកនាំបង្កើតឱកាសបង្កើតការងារឲ្យមនុស្សជាច្រើនមនុស្សឆ្លាតមិនមែនជាមនុស្សដែលពូកែធ្វើការងារទេតែជាមនុស្សដែលពូកែប្រើអ្នកចេះឲ្យធ្វើការងារឲ្យខ្លួនឬធ្វើការជំនួសខ្លួនជាដើមទី4អ្នកក្រនិយាយថាក្រោយពីរៀនចប់ខំប្រឹងប្រែងសរសេរពាក្យសុំធ្វើការឲ្យបានល្អដើម្បីមានការចាប់អារម្មណ៍និងទទួលបានការងារធ្វើអ្នកមាននិយាយថាក្រោយរៀនចប់ខំប្រឹងរៀនសរសេរគម្រោងជំនួញធ្វើអាជីវកម្មឲ្យបានល្អនិងបង្កើតការងារឲ្យបានច្រើនការសរសេរពាក្យសុំធ្វើការងារបានល្អគឺមានន័យថាពូកែសុំការងារគេធ្វើចំណែកការសរសេរគម្រោងអាជីវកម្មបានល្អមានន័យថាអ្នកពូកែបង្កើតឱកាសការងារឲ្យគេធ្វើអ្នកអាចគិតឃើញហើយថាមួយណាពូកែពិតប្រាកដនឹងរកចំណូលបានច្រើនជាងបើមានការងារសូមកុំឲ្យមានយូរពេកត្រូវស្វាស្វែងបង្កើតអាជីវកម្មផ្ទាល់ខ្លួនវិញទើបមានឱកាសខ្លះជាសេដ្ឋីការងារគឺគ្រាន់តែជាភារកិច្ចបណ្ដោះអាសន្ននៃអ្នកដែលកំពុងស្វែងរកឱកាសតែប៉ុណ្ណោះការងារវាគ្រាន់តែជាស្ពានសម្រាប់ឆ្លងក្នុងចម្ងាយខ្លីតែវាមិនមែនជាផ្លូវសម្រាប់ដើរមួយជីវិតឡើយសូមកុំមានគំនិតធ្វើការឲ្យអ្នកដទៃពេញមួយជីវិតព្រោះវាទទួលបានចំណូលតិចមានលទ្ធភាពតិចនិងមានទំនួលខុសត្រូវតូចណាស់ការងារសរសេរគម្រោងអាជីវកម្មអាចនាំឲ្យយើងទទួលបានអាជីវកម្មផ្ទាល់ខ្លួននាពេលអនាគតទី5អ្នកក្រយល់ថាការស្រឡាញ់លុយគឺជាឫសគល់នៃអំពើអាក្រក់ទាំងឡាយអ្នកមានយល់ឃើញថាការខ្វះលុយទៅវិញទេគឺជាឫសគល់នៃសេចក្តីអាក្រក់ទាំងឡាយអ្នកក្រជាមនុស្សដែលនិយាយឲ្យរួចតែពីមាត់ប៉ុណ្ណោះសួរថាតើអ្នកណាដែលមិនចង់មានមិនចង់បានលុយច្រើនឬធ្វើជាសេដ្ឋីនោះដោយសារតែគាត់គិតថាខ្លួនធ្វើមិនបានធ្វើឲ្យគាត់បាត់បង់សមត្ថភាពដ៏ខ្លាំងក្លារបស់គាត់ហើយគាត់ក៏ទៅជាបន្ទោសលុយទៅវិញចំណែកអ្នកមានគិតថាការខ្វះលុយជាសេចក្តីអាក្រក់ទាំងឡាយព្រោះថាជនអគតិមួយចំនួនបានដើរលួចឆក់ប្លន់អ្នកដទៃដោយសារតែការខ្វះលុយនេះអ្នកខ្លះបានព្រឹកខ្វះល្ងាចបានល្ងាចខ្វះព្រឹកពិតជាវេទនាណាស់កូនរបស់ពួកគេមិនបានចូលរៀនដើរអនាថាគ្មានទីជំរកត្រឹមត្រូវនេះសុទ្ធតែជាបញ្ហាខ្វះលុយទាំងអស់បើលុយជាប្រភពនៃទង្វើអាក្រក់ពិតមែនចុះហេតុអ្វីបានជារដ្ឋាភិបាលទូទាំងពិភពលោកឯកភាពគ្នាបង្កើតលុយមកធ្វើអ្វីលុយវាមិនមែនជាប្រភពនៃទង្វើអាក្រក់ទេតែបុគ្គលដែលមិនចេះស្កប់ស្កល់នឹងលុយហើយមានសេចក្តីលោភលន់ឆ្កួតវង្វេងនឹងលុយខ្លាំងពេកដែលប្រព្រឹត្តទង្វើអាក្រក់បែបនោះ6អ្នកក្រគិតថាមានលុយច្រើនគួរតែបង់ពន្ធឲ្យបានច្រើនដើម្បីជួយឲ្យអ្នកក្ររួចផុតពីការបង់ពន្ធព្រោះអ្នកក្រមិនសូវមានឱកាសមិនសូវមានការងារនិងមិនសូវមានមុខរបរដូច្នេះមិនសូវមានលុយអ្នកមានគិតថាការពិតទៅអ្នកមានមិនទៅបង់ពន្ធឲ្យរដ្ឋទេព្រោះពេលរដ្ឋយកពន្ធពីពួកគេម្ដងពួកគេដំឡើងថ្លៃទំនិញកប់ពពកដូច្នេះការយកពន្ធលើអ្នកមានច្រើនពេកគឺជាការដាក់បន្ទុកយ៉ាងធ្ងន់មកលើអ្នកក្រទៅវិញតើលោកអ្នកឃើញអ្នកមានឬអ្នកចំនួនធំធំបង់ពន្ធជូនរដ្ឋដែរឬទេគ្មានអ្នកមានណាយកលុយផ្ទាល់ខ្លួនគេទៅបង់ពន្ធជូនរដ្ឋឡើយគឺមានតែអ្នកក្រទេដែលយកលុយផ្ទាល់ខ្លួនទៅបង់ពន្ធជូនរដ្ឋនោះនៅពេលដែលរដ្ឋយកពន្ធពីអ្នកមានអ្នកមាននឹងយកពន្ធពីអ្នកក្រតាមរយៈការដំឡើងថ្លៃទំនិញឲ្យថ្លៃជាមុននោះឯងអ្នកមានគឺជាបុគ្គលដែលមានផលិតផលនិងមានសេវាកម្មលក់ច្រើនប្រទេសដែលមានគឺជាប្រទេសដែលមានការផលិតទំនិញសម្រាប់នាំចេញទៅលក់នៅឯក្រៅប្រទេសទី7អ្នកក្រតែងហាមិនឲ្យកូននិយាយអំពីរឿងលុយនៅពេលញ៉ាំបាយជុំគ្នាអ្នកមានតែងលើកចិត្តឲ្យកូននិយាយអំពីរឿងលុយគ្រប់ពេលវេលាដែលអាចនិយាយបានថាឲ្យតែមានឱកាសហេតុអ្វីបានជាអ្នកក្រមិនសូវមានគំនិតក្នុងការរកលុយនេះព្រោះតែពួកគេមិនសូវនាំគ្នានិយាយអំពីរឿងលុយជាការពិតយើងរស់នៅសពថ្ងៃនេះសុទ្ធតែចង់មានលុយច្រើនហើយការដែលយើងអាចមានលុយច្រើនលុះត្រាតែយើងដឹងអំពីវិធីរកលុយ
ហើយលុះត្រាតែយើងនាំគ្នាជជែកពិភាក្សានិងនិយាយអំពីរឿងលុយឲ្យបានច្រើនទើបយើងដឹងអំពីវិធីរកលុយពេលទទួលទានអាហារនេះហើយគឺជាពេលវេលាដែលស័ក្តិសមបំផុតក្នុងការនិយាយអំពីរឿងលុយព្រោះជាពេលវេលាដែលយើងកំពុងតែស៊ីលុយនិងលេបលុយនោះឯងពេលនេះវានឹងនាំឲ្យយើងដឹងអំពីការលំបាកនៃការរកលុយនិងការចេះសន្សំសំចៃលុយឲ្យបានល្អជាងពេលណាណាទាំងអស់និងដឹងពីរបៀបឬវិធីរកលុយឲ្យបានច្រើនជាងមុនពាក្យចាស់លោកពោលថាចូលដឹងនៅអ្វីដែលយើងកំពុងធ្វើទើបយើងធ្វើបានល្អត្រឹមត្រូវពេលនេះយើងកំពុងហូបបាយដូច្នេះចូលដឹងឲ្យបានច្រើនអំពីបាយហេតុអ្វីត្រូវហូបបាយតើបាយមានប្រភពមកពីណាតើបាយមានប្រភពមកពីលុយមែនទេបើអ្នកមិនហូបបាយតើចាំបាច់រកលុយធ្វើអ្វីបើអ្នកមិនហូបបាយតើអាចសល់លុយដែរឬទេតើយើងពេញចិត្តបាយដែលយើងកំពុងហូបនេះហើយឬនៅតើត្រូវធ្វើយ៉ាងម៉េចដើម្បីបានបាយហូបគ្រប់គ្រាន់និងឆ្ងាញ់រាល់ថ្ងៃ9អ្នកក្រចូលចិត្តធ្វើជាខ្ញុំកញ្ចះនៃការងាររបស់អ្នកដទៃហើយចូលចិត្តធ្វើជាចៅហ្វាយនាយនៃការងាររបស់ខ្លួនឯងអ្នកមានចូលចិត្តធ្វើជាខ្ញុំកញ្ចះនៃការងាររបស់ខ្លួននិងធ្វើជាចៅហ្វាយនាយនៃការងាររបស់អ្នកដទៃពាក្យថាធ្វើជាខ្ញុំកញ្ចះនៃការងារមានន័យថាធ្វើការងារដោយយកចិត្តទុកដាក់តស៊ូខិតខំប្រឹងប្រែងនិងលះបង់ពេលវេលាបូជាជីវិតដើម្បីការងារនោះពាក្យថាធ្វើជាចៅហ្វាយនាយនៃការងារមានន័យថាធ្វើល្មមល្មមមិនសូវយកចិត្តទុកដាក់មិនសូវខ្នះខ្នែងនិងគ្មានការលះបង់បូជាកម្លាំងកាយកម្លាំងចិត្តធំដុំអ្វីទេចំពោះការងារនោះតាមប្រយោគខាងលើអ្នកអាចសង្កេតឃើញថាពេលធ្វើការងារឲ្យអ្នកដទៃអ្នកបានខិតខំប្រឹងប្រែងខ្នះខ្នែងយកចិត្តទុកដាក់យ៉ាងខ្លាំងមិនសូវហ៊ានឈប់សម្រាកទម្រុនឬខ្ជិលច្រអូសប៉ុន្តែពេលអ្នកមកដល់ផ្ទះធ្វើការងារឲ្យខ្លួនឯងវិញហាក់បីដូចជាមានការខ្ជិលច្រអូសហេវហត់អស់កម្លាំងយ៉ាងខ្លាំងព្រោះគិតថាគ្មាននរណាមកត្រួតមើលបញ្ជាពីលើម្ល៉ោះហើយចេះតែធ្វើលេងលេងមិនសូវខំសង្វាតធ្វើបានប៉ុណ្ណាក៏តាមតែយថាកម្មទៅបើសិនជាអ្នកធ្វើការងារឲ្យខ្លួនឯងដោយខិតខំយកចិត្តទុកដាក់ខិតខំប្រឹងប្រែងតស៊ូអត់ធ្មត់និងលះបង់កម្លាំងកាយចិត្តឲ្យបានខ្លាំងក្លាដោយធ្វើការឲ្យអ្នកដទៃនោះតើការងាររបស់អ្នកនឹងមានការរីកចម្រើនដល់កម្រិតណាទី9អ្នកក្រនៅពេលដែលយើងមានលុយនៅក្នុងដៃយើងត្រូវរក្សាទុកវាឲ្យបានគង់វង្សកុំឲ្យមានភាពប្រថុយប្រថានឲ្យសោះអ្នកមានគិតថានៅពេលដែលយើងមានលុយនៅក្នុងដៃយើងត្រូវតែរៀនអំពីរបៀបប្រើប្រាស់លុយនិងគ្រប់គ្រងភាពប្រថុយប្រថានឲ្យបានល្អបើចង់មានលុយត្រូវធ្វើចំនួនការធ្វើចំនួនត្រូវមានការប្រថុយប្រថានព្រោះការរកស៊ីវាតែងតែមានការចំណេញការខាតជារឿងធម្មតាបើអ្នកមិនចង់មានការខាតបង់ចូលគុំរកស៊ីឬគុំធ្វើចំនួនអីនោះធានាថាអ្នកនឹងមិនមានការខាតបង់អ្វីឡើយហើយក៏គ្មានការចំណេញដែរបើនិយាយអំពីភាពប្រថុយប្រថានតើយើងធ្វើអ្វីដែលមិនមានភាពប្រថុយប្រថាននោះពេលអ្នកធ្វើការងារឲ្យអ្នកដទៃក៏មានភាពប្រថុយប្រថានដូចនោះដែររកស៊ីប្រថុយប្រថានធ្វើការឲ្យគេប្រថុយប្រថានអត់ធ្វើអ្វីសោះវារឹតតែធ្វើឲ្យប្រថុយប្រថានថែមទៀតការរកស៊ីបើប្រថុយក៏ប្រថុយនៅក្នុងដៃរបស់អ្នកផ្ទាល់តែការធ្វើការងារឲ្យអ្នកដទៃការប្រថុយគឺស្ថិតនៅក្នុងដៃរបស់ប្រធានហើយបើអត់ធ្វើអ្វីសោះគឺអស់ជីវិតអស់ពេលវេលាទៅតើយើងគួរប្រថុយឬមិនគួរប្រថុយយើងមិនគួរខ្លាចការប្រថុយប្រថាននោះទេយើងត្រូវប្រថុយប្រថានឲ្យបានច្រើនតាមដែលអាចប្រថុយទៅបានដើម្បីរៀនគ្រប់គ្រងហានិភ័យចូលកុំខ្លាចត្រូវចេះគ្រប់គ្រងហានិភ័យឲ្យបានទី10អ្នកក្រជឿថាការធ្វើការងារឲ្យរដ្ឋប្រកាសជានឹងទទួលបានការថែទាំពីរដ្ឋមកវិញនៅពេលដែលយើងចូលនិវត្តន៍អ្នកមានជឿថាការធ្វើការងារឲ្យរដ្ឋហើយរំពឹងលើការថែទាំរបស់រដ្ឋនៅពេលដែលយើងចូលនិវត្តន៍គឺជាគំនិតបំផ្លាញខ្លួនឯងនិងរដ្ឋទៅវិញទេគំនិតប្រសើរជាងនេះគឺធ្វើជាអ្នកជំនួយដែលអាចជួយរដ្ឋហើយនៅពេលចូលនិវត្តន៍យើងនៅតែអាចជួយខ្លួនឯងបានអ្នកមានជឿជាក់ទៅលើលុយកាក់ដែលគាត់រកបានដោយខ្លួនឯងជាជាងពឹងផ្អែកទៅលើប្រាក់ចូលនិវត្តន៍ដ៏ទូចស្ដួចស្ដាងនោះគាត់និយាយថាការដេករងចាំទទួលអំណោយគឺសម្រាប់តែជនរងគ្រោះអាសន្ននិងគ្រោះទុរភិក្សប៉ុណ្ណោះការផ្ដល់អំណោយទៅដល់ជនដែលមានកម្លាំងមានកាយសម្បទាគ្រប់គ្រាន់គឺជាការបង្កើតឲ្យមានការចុះខ្សោយដល់ការផ្គត់ផ្គង់តម្រូវការរបស់មនុស្សដទៃទៀតយើងមិនគួរដេករងចាំការផ្ដល់ឲ្យទេតែត្រូវធ្វើជាអ្នកផ្ដល់ឲ្យអ្នកដទៃវិញទី11អ្នកក្រតែងសួរថាតើប្រទេសជាតិបានជួយអ្វីខ្លះដល់ខ្ញុំអ្នកមានតែងសួរខ្លួនឯងថាតើខ្ញុំបានជួយអ្វីខ្លះដល់ប្រទេសជាតិមនុស្សជាច្រើនតែងមើលឃើញកំហុសនិងស្ដីបន្ទោសអ្នកដទៃច្រើនជាខ្លួនឯងនៅពេលដែលយើងជួបបញ្ហាឬពេលដែលធ្វើកំហុសអ្វីមួយ
យើងតែងតែបាញ់មុខព្រួញឈ្មោះទៅរកអ្នកដទៃម្យ៉ាងទៀតមនុស្សមានគំនិតអាត្មានិយមចង់បានតែពីអ្នកដទៃតែខ្លួនមិនហ៊ានលះបង់មិនហ៊ានបរិច្ចាគមិនហ៊ានធ្វើទាននោះទេមនុស្សដែលចង់បានពីសង្គមនឹងព្យាយាមកេងចំណេញពីសង្គមបឺតជញ្ជក់ពីសង្គមទាញយកផលប្រយោជន៍ពីសង្គមប្រទេសជាតិគឺប្រៀបដូចជាឪពុកម្ដាយរបស់យើងគាត់មានគុណចំពោះយើងគាត់បង្កើតយើងនិងចិញ្ចឹមយើងប្រទេសជាអ្នកផ្ដល់ទីកន្លែងឲ្យយើងរស់នៅនិងផ្ដល់ឱកាសឲ្យយើងរកស៊ីយើងមានឱកាសហើយគួរតែខំរៀនខំរកដើម្បីជួយប្រទេសជាតិយើងវិញតើចង់ឲ្យប្រទេសជាតិជួយយើងដល់ពេលណាទៀតលមមឈប់បន្តប្រទេសជាតិទៀតទៅហើយចាប់ផ្ដើមជួយស្ដារនិងអភិវឌ្ឍប្រទេសជាតិបន្តិចម្ដងបន្តិចម្ដងទាំងអស់គ្នាតើអ្នកធ្លាប់បានធ្វើអ្វីសម្រាប់ប្រទេសជាតិនេះដែរឬទេតើអ្នកបានកសាងអ្វីខ្លះសម្រាប់ប្រទេសជាតិរបស់អ្នកកុំសួរថាតើប្រទេសរបស់អ្នកផ្ដល់អ្វីខ្លះដល់អ្នកត្រូវសួរថាតើអ្នកផ្ដល់អ្វីខ្លះដល់ប្រទេសជាតិរបស់អ្នកទី12អ្នកក្រចាំទទួលពីអ្នកដទៃអ្នកមានតែងផ្ដល់ឲ្យអ្នកដទៃចូលកុំព្យាយាមសុំពីអ្នកដទៃអ្នកត្រូវព្យាយាមផ្ដល់ទៅឲ្យអ្នកដទៃទើបជាការប្រសើរជាធម្មតាអ្នកក្រតែងសុំពីអ្នកដទៃសុំបានកាន់តែច្រើនកាន់តែសប្បាយចិត្តតែបើសុំមិនបានតែងតែមានការអន់ចិត្តអន់ថ្លើមការសុំគេញយញយពេកធ្វើឲ្យគេមើលងាយមិនចង់រាប់អានមិនចង់សេពគប់ឡើយព្រោះគេគិតថាអ្នកជាមនុស្សឥតកំណើតមនុស្សដែលឥតកំណើតតែងគ្មានគំនិតកើតមកជាមនុស្សនឹងគេដែរតែមិនព្រមមើលមិនព្រមស្ដីមិនព្រមស្ដាប់មិនព្រមគិតប្រឹងប្រែងខ្នះខ្នែងខ្លួនបែរជាអង្គុយចាំសុំគេទៅវិញអ្នកមានគេមិនចូលចិត្តសុំអ្នកណាទេតែគេជាមនុស្សដែលពូកែឲ្យទៅអ្នកដទៃទៅវិញអ្នកដែលពូកែឲ្យគេបំផុតគឺជាអ្នកមានព្រោះការឲ្យនៅទីនេះមិនសំដៅថាលុះត្រាតែឲ្យលុយនោះទេតែជាការឲ្យគំនិតឲ្យជាមតិយោបល់ជួយពិចារណាដែលអាចជួយបានជួយតាមលទ្ធភាពជួយតាមសមត្ថភាពដែលខ្លួនមានការដែលជួយគេកាន់តែច្រើនថ្ងៃណាមួយអ្នកដទៃគេនឹងជួយយើងវិញមិនខានទី13អ្នកក្រចូលចិត្តទិញបំណុលឯអ្នកមានចូលចិត្តទិញទ្រព្យភាពខុសគ្នារវាងអ្នកមាននិងអ្នកក្រគឺអាចបណ្ដាលមកពីការទិញអ្នកក្រពុំបានដឹងថាអ្វីជាទ្រព្យនិងអ្វីជាបំណុលនោះទេដូច្នេះពួកគេចេះតែទិញហើយទីបំផុតរបស់ទាំងនោះបានបង្ហិនបង្ហោយគេទៅរបស់របរខ្លះជាបំណុលតែយើងមើលច្រឡំថាជាទ្រព្យបំណុលគឺជាអ្វីដែលដកលុយចេញពីហោប៉ៅរបស់អ្នកចំណែកឯទ្រព្យវិញគឺជាអ្វីដែលយកលុយមកដាក់ក្នុងហោប៉ៅរបស់អ្នកបំណុលវាស៊ីយើងគ្រប់ពេលចំណែកទ្រព្យវាចិញ្ចឹមយើងគ្រប់ពេលវេលាបំណុលដូចជាប្រើប្រាស់របស់ទំនើបឡានម៉ូតូផ្ទះជាដើមសុទ្ធតែជាបំណុលព្រោះវាមិនបាននាំឲ្យយើងចំណេញលុយឡើយវាមានតែធ្វើឲ្យយើងចាយលុយទៅលើវាកាន់តែច្រើនដូចជាត្រូវចាក់សាំងបង់ថ្លៃទឹកថ្លៃភ្លើងជាដើមអ្វីដែលយើងត្រូវធ្វើគឺទិញទ្រព្យឲ្យបានច្រើនដូចជាទិញឡានយកមកជួលឲ្យគេទិញផ្ទះជួលឲ្យអ្នកដទៃតាមការកែច្នៃនិងភាពប៉ិនប្រសប់របស់យើងទី14អ្នកក្រព្យាយាមរក្សាលុយលាក់លៀមលុយសំបីតែមួយកាក់មួយសេនអ្នកមានព្យាយាមយកលុយមួយកាក់មួយសេនដែលសន្សំបានយកទៅវិនិយោគម្ដងទៀតមិនទុកឲ្យលុយនៅទំនេរនោះទេអ្នកក្រមានលុយបន្តិចបន្តួចយកទៅលាក់ក្រោមកន្ទេលធ្វើឲ្យលុយខ្លាចជាលុយងាប់លុយឥតជីវិតលុយគ្មានដង្ហើមម្ល៉ោះហើយគាត់មានលុយត្រឹមប៉ុណ្ណានៅតែប៉ុណ្ណឹងមិនកើតកូនឡើយការដែលគេព្យាយាមលាក់លុយព្រោះគេគិតថាថ្ងៃណាមួយគេនឹងខ្វះលុយគេអាចដកលុយនោះយកមកចាយបានភ្លាមៗតែគេមិនដឹងថាលុយដែលគេបានទុកនោះវាខាតច្រើនជាងអ្វីទាំងអស់ព្រោះនៅលើទីផ្សារវាមានអតិផរណាទំនិញជារៀងរាល់ថ្ងៃអ្នកមានគេចេះយកលុយទៅធ្វើការវិនិយោគឲ្យដោះរីកដោយផ្សិតមិនមែនយកលុយទៅទុកចោលនោះទេគេខិតខំប្រឹងប្រែងទាំងថ្ងៃទាំងយប់មិនដែលហ៊ានសម្រាកឡើយព្រោះគេចង់ឲ្យលុយរបស់គេធ្វើការងារបង្កើតឲ្យចេញជាលុយកាន់តែច្រើនថែមទៀតម្យ៉ាងទៀតអ្នកមានគេបានគិតថាសំណាងរបស់គេនៅចិត្តខ្លួននឹងឯងឲ្យតែគេប្រឹងយកលុយនោះទៅធ្វើសកម្មភាពណាមួយសំណាងនោះនឹងបានមកដល់ដៃគេជាមិនខានហើយអាចធ្វើឲ្យគេមានលុយកាន់តែច្រើនផងដែរទី15អ្នកក្រចូលចិត្តនិយាយរអ៊ូថាខ្លួនគ្មានឱកាសខ្លាចជាអ្នកមានចំណែកឯអ្នកមានចូលចិត្តនិយាយថាខ្លួនប្រកាសជាខ្លាចជាអ្នកមានអ្នកមានលុយច្រើនគេមិនដែលនិយាយពីអវិជ្ជមានមកកាន់ខ្លួនឯងដោយអ្នកក្រនោះទេអ្នកមានចូលចិត្តនឹងធ្វើសកម្មភាពណាដែលអ្នកក្រគិតថាមិនអាចធ្វើបានត្រូវចាំថាយើងជាអ្នករត់រោគសំណាងមិនមែនសំណាងរត់រោគយើងនោះទេតែសេចក្តីក្រវាតែងតែរត់មករោគយើងជានិច្ចទោះយើងទៅដល់ទីណាក៏ដោយឲ្យតែយើងជាមនុស្សខ្ជិលច្រអូសនោះសេចក្តីក្រវានឹងតាមរោគយើងឃើញជាមិនខានទោះបីយើងមិនចង់ជួបវាក៏ដោយអ្នកមានតែងគិតឃើញឱកាសជាច្រើន
អ្នកក្រតែងគិតថាខ្លួនតែងតែគ្មានឱកាសអ្នកមានបង្កើតឱកាសព្រោះតែគេមានសង្ឃឹមថាគ្រប់ពេលដែលពួកគេបញ្ចេញសកម្មភាពគឺជាឱកាសដែលអាចធ្វើឲ្យគេក្លាយជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដម្ភតែអ្នកក្រទន្ទឹងរង់ចាំឱកាសពេលមិនមានឱកាសក៏ដេករង់ចាំឱកាសមិនព្រមធ្វើអ្វីឡើយព្រោះគេមានគំនិតអវិជ្ជមានគិតថាជាមនុស្សឥតសំណាងជាមនុស្សគ្មានវាសនាទោះជាគេខំប្រឹងប្រែងយ៉ាងណាក៏នៅតែមិនបានផលដែរទី16អ្នកក្រតែនិយាយថាខ្ញុំមិនសូវចាប់អារម្មណ៍រឿងលុយទេតែអ្នកមានគេនិយាយថាខ្ញុំតែចាប់អារម្មណ៍ជាមួយនឹងលុយកាក់ជាខ្លាំងលុយគឺមិនអាចធ្វើអ្វីៗបានទាំងអស់ពិតមែនប៉ុន្តែបើយើងខ្វះលុយវាធ្វើឲ្យយើងពិបាកដូច្នេះយើងត្រូវមានការចាប់អារម្មណ៍ទៅលើរឿងលុយកាក់ឲ្យបានខ្លាំងបំផុតព្រោះបើអត់លុយសេចក្តីទុក្ខព្រួយនៃជីវិតក៏មកដល់អ្នកក្របាននិយាយថាគាត់មិនបានចាប់អារម្មណ៍រឿងលុយព្រោះគាត់មិនមានលុយតែក្នុងចិត្តរបស់គាត់ចង់បានលុយខ្លាំងជាងអ្នកមានទៀតផងព្រោះអ្នកក្រឲ្យតែឮថាកន្លែងណាអាចរកលុយបានពួកគាត់នឹងទៅមុនគេនេះបញ្ជាក់ថាអ្នកក្រស្រឡាញ់លុយឬចាប់អារម្មណ៍ចំពោះលុយដែរអ្នកមានគេស្គាល់ច្បាស់អំពីបញ្ហាអត់លុយនិងស្គាល់ពីតម្លៃនៃលុយបានជាគេចាប់អារម្មណ៍ទៅលើលុយព្រោះពួកគេបានដឹងថាបើសិនអត់លុយគេនឹងប្រឈមជាមួយនឹងបញ្ហាជាច្រើននៅជុំវិញខ្លួនដូច្នេះលុយមិនមែនអាក្រក់ទេតែអ្នកមិនមានលុយទើបអាក្រក់ព្រោះគេច្រើននិយាយកុហកខ្លួនឯងថាខ្លួនមិនចង់បានលុយតែតាមការពិតបើមានគេជ្រុះលុយ4-500ដុល្លារគេនឹងរត់ទៅដណ្ដើមគ្នាជាមិនខានទី17អ្នកក្រតែនិយាយថាខ្ញុំស្អប់ពួកអ្នកមានលុយណាស់អ្នកមានគិតថាមានលុយគឺជាអំណាចកុំស្អប់អ្នកមានលុយព្រោះថាអ្នកមានលុយច្រើនគេអាចជួយសង្គមជាតិបានច្រើនជាងអ្នកដែលគ្មានលុយយើងត្រូវតែមានលុយងាយស្រួលក្នុងការជួយអ្នកដទៃដែលជួបការលំបាកនេះនិយាយចំពោះអ្នកដែលមានលុយដោយកម្លាំងញើសឈាមរបស់ខ្លួនបើអ្នកក្រស្អប់អ្នកមានលុយហេតុអ្វីបានជាអ្នកក្រឲ្យកូនស្រីរបស់ខ្លួនទៅរៀបការប្តីជាមួយនឹងអ្នកមានលុយនៅអាមេរិកឬអ្នកខ្លះទៀតរៀបការជាមួយនឹងមនុស្សចាស់ក៏មានដែរអ្នកមានគិតថាលុយគឺជាអំណាចលុយអាចធ្វើរឿងស្ទើរគ្រប់យ៉ាងទាំងអស់ជាការពិតណាស់អ្នកមានលុយតែងទទួលបានការគោរពកោតខ្លាចពីអ្នកដទៃយើងអាចគិតមើលថានៅពេលដែលយើងជួបមនុស្សដែលមានឡានម៉ាកថ្លៃៗមានអង្គរៈឆ្វេងស្ដាំនឹងការជួបអ្នកក្រខោមិនខោអាវមិនអាវតើយើងនឹងឲ្យតម្លៃនិងគោរពដល់អ្នកណាជាងគឺប្រាកដណាស់អ្នកមានលុយមានអង្គរៈនោះហើយគំនិតបែបនេះធ្វើឲ្យអ្នកមានគេព្យាយាមប្រឹងប្រែងរកលុយឲ្យបានច្រើនដើម្បីបង្កើនអំណាចរបស់ខ្លួនទី18អ្នកក្រនិយាយថាខ្ញុំក្រព្រោះខ្ញុំមានកូនច្រើនអ្នកមាននិយាយថាគេត្រូវតែមានព្រោះគេមានកូនច្រើនអ្នកក្រតែមើលឃើញអ្វីសុទ្ធតែជាបញ្ហាទាំងអស់ខណៈពេលដែលអ្នកមានមើលឃើញគ្រប់យ៉ាងសុទ្ធតែឱកាសជាការពិតការមានកូនច្រើនគួរតែជំរុញចិត្តឲ្យយើងខិតខំកាន់តែខ្លាំងព្រោះយើងខ្លាចកូនរបស់យើងអត់អាហារអត់សម្លៀកបំពាក់អត់មានអនាគតជាដើមម្យ៉ាងទៀតកូនច្រើនក៏អាចធ្វើការងារបានច្រើនធ្វើការងារបានធំដែរដោយពាក្យចាស់លោកពោលថាសាមគ្គីគឺជាកម្លាំងមានកូនច្រើនយើងនឹងមានកម្លាំងច្រើនមានគំនិតច្រើននិងមានភាពងាយស្រួលក្នុងការធ្វើការងារឧទាហរណ៍ឧបមាថាយើងចង់បើកហាងអាហារមួយកន្លែងយើងក៏មិនចាំបាច់ជួលអ្នកដទៃដែរព្រោះយើងមានកម្លាំងគ្រប់គ្រាន់រួចទៅហើយដូច្នេះយើងមិនចាំបាច់រអ៊ូថាយើងមានកូនច្រើនទេគឺយើងត្រូវតែត្រេកអរនិងមានកម្លាំងចិត្តទើបជាការប្រសើរទី19អ្នកក្រនិយាយថាខ្ញុំក្រព្រោះឪពុកម្ដាយរបស់ខ្ញុំក្រអ្នកមាននិយាយថាដោយសារតែឪពុកម្ដាយរបស់ខ្ញុំក្រដូច្នេះខ្ញុំត្រូវតែធ្វើជាអ្នកមានអ្នកក្រតែងស្ដីបន្ទោសឪពុកម្ដាយរបស់ខ្លួនឯងថាក្រអត់មានទ្រព្យសម្បត្តិចែកឲ្យខ្លួនជាដើមទុនរកស៊ីដូច្នេះហើយទើបធ្វើឲ្យខ្លួនគឺជាអ្នកក្រចំណែកអ្នកដតីគេមានឪពុកម្ដាយឲ្យលុយទៅរៀនចំណែកអ្នកដតីឪពុកម្ដាយគេមានលុយឲ្យកូនទៅរៀនទើបគេរៀនពូកែឪពុកគេមានឡានឲ្យជិះទៅរៀនទើបគេរៀនបានឆ្ងាយឪពុកម្ដាយគេមានដើមទុនឲ្យរកស៊ីទើបគេខ្លាចជាអ្នកមានហើយមានកូនចង្រៃខ្លះមួយចំនួនអាចលួចជេរម៉ែឪទៀតផងដោយសារតែពួកគាត់ដាក់ឈ្មោះមិនល្អមិនពីរោះទើបរស់ស៊ីមិនឡើងគ្មានហុងស៊ុយជាដើមពួកគេមើលឃើញតែកំហុសរបស់អ្នកដតីមិនដែលគិតថាខ្លួនឯងជាមនុស្សអន់ម្ដងណាទេតាមពិតការមានឬក្រគឺអាស្រ័យលើរូបយើងផ្ទាល់បើឪពុកម្ដាយចែកទ្រព្យឲ្យយើងតែយើងគ្មានគំនិតនោះយើងនឹងក្រជាពំរួចឡើយអ្នកមានគេមិនដែលស្ដីបន្ទោសឲ្យឪពុកម្ដាយនោះទេទោះបីជាឪពុកម្ដាយមានស្ថានភាពយ៉ាងណាក៏ដោយគេអរគុណឪពុកម្ដាយដែលបានបង្កើតរូបគេមកមានខួរក្បាលនិងមានអវយវៈគ្រប់គ្រាន់ពួកគេអាណិតអាសូរដល់ឪពុកម្ដាយចង់លើកកម្ពស់ជីវភាពរបស់ខ្លួនលើកកម្ពស់កេរ្តិ៍ឈ្មោះវង្សត្រកូលឲ្យបានល្អប្រសើរដូចអ្នកដទៃគំនិតបែបនេះធ្វើឲ្យពួកគេខិតខំប្រឹងប្រែងឲ្យអស់ពីសមត្ថភាព
ឲ្យលើកកូនអ្នកមានដើម្បីដើរឲ្យទាន់កូនអ្នកមានយើងសង្កេតឃើញថាបុគ្គលជោគជ័យនៅលើលោកនេះជាច្រើននាក់កើតចេញពីគ្រួសារក្រីក្ររោគព្រឹកខ្វះល្ងាចរោគល្ងាចខ្វះព្រឹកជាដើមតែពួកគេខិតខំប្រឹងប្រែងតស៊ូដើម្បីជៀសឲ្យផុតពីការមាក់ងាយរបស់អ្នកដទៃទីបំផុតពួកគេបានក្លាយទៅជាអ្នកដែលអស្ចារ្យអាចស្ដារកេរ្តិ៍ឈ្មោះវង្សត្រកូលបានល្អឡើងវិញទី20អ្នកក្រតែងធ្វើការមើលម៉ោងតែអ្នកមានធ្វើការមើលលទ្ធផលការធ្វើការងារមើលតែម៉ោងមានន័យថាយើងមិនបានផ្ដោតទៅលើការយកចិត្តទុកដាក់លើការបំពេញកិច្ចការឬការតបកិច្ចផ្ទុយទៅវិញយើងកំពុងតែស្រេកឃ្លានការឈប់សម្រាកការឈប់សម្រាកនៅពេលដែលយើងមានការនឿយហត់វាជារឿងត្រឹមត្រូវតែការឈប់សម្រាកព្រោះការខ្ជិលច្រអូសទម្រន់គឺជារឿងមិនល្អការកសាងទម្លាប់វាកំណត់ពីកត្តាបរាជ័យឬជោគជ័យបើសិនជាយើងមានទម្លាប់អវិជ្ជមានវានឹងរុញច្រានយើងឲ្យទៅរកភាពបរាជ័យប៉ុន្តែប្រសិនបើយើងមានទម្លាប់វិជ្ជមានវានឹងរុញច្រានយើងទៅរកភាពជោគជ័យកីឡាករដែលមិនខិតខំលេងតែមើលតែម៉ោងឈប់សម្រាកទៅវិញតែគេអាចរំពឹងថានឹងយកឈ្នះបាននៅពេលប្រកួតដែរឬទេចំណែកអ្នកធ្វើការដោយមើលលទ្ធផលគឺជាការបង្ហាញនូវការយកចិត្តទុកដាក់និងខិតខំប្រឹងប្រែងចំពោះការងារការមើលលទ្ធផលនៃការងារគឺជាការលើកកម្លាំងចិត្តឲ្យខ្លួនឯងឲ្យមានកម្លាំងកាយកម្លាំងចិត្តរឹតតែខ្លាំងខិតខំធ្វើការកាន់តែច្រើនថែមទៀតគេបន់ឲ្យមេឆាប់ភ្លឺនិងបានទៅធ្វើការម្ដងទៀតពួកគេចង់មានការនឿយហត់មុននិងទទួលបានភាពស្រណុកស្រួលនៅពេលក្រោយ។